លោកនិងកញ្ញាជាទីមេត្រីខាងប្រុសភ័យភ័យលោកសេងមង្គលប្រាប់ថាទៅទិញជញ្ជៀនឈើពាក់អ្នកស្រីត្រីដាណាអត់ដឹងមុនផ្អើលហាងបើកថ្មីតែម្ដងនៅថ្ងៃទី25ខែកក្កដាឆ្នាំ2022នេះអ្នកស្រីត្រីដាណាបានធ្វើការបើកសម្ពោធហាងពេជ្រថ្មីសាខាច្បារអំពៅជាមួយនឹងវត្តមានអ្នកគាំទ្រផ្អើលឈូសឆោតទៅទិញ ដើម្បីផ្សងសំណាងជាមួយនឹងរង្វាន់រថយន្តក្លាញ់គោមួយគ្រឿង ما Ford Ranger XLT series ឆ្នាំ2023និងម៉ូតូជាច្រើនគ្រឿងទៀតអ្វីដែលកាន់តែភ្ញាក់ផ្អើលនោះក្នុងថ្ងៃដែលបើកសម្ពោធស្រាប់តែលោកសេងមង្គលបានចូលមកលើកទឹកចិត្តអ្នកស្រីត្រីដាណាតាមរយៈការចេញជំនាញពេជ្រឲ្យការតើនោះមិនបានប្រាប់អ្នកស្រីត្រីដាណាក៏ដូចជាកូន ចៅរបស់អ្នកស្រីឲ្យដឹងនោះឡើយធ្វើឲ្យគ្រប់គ្នានៅទីនោះភញាក់ផ្អើលខ្លាំងតែម្ដងការភញាក់ផ្អើលនេះដោយសារតែហេតុការណ៍នៃការក្លងមកមហាជនពិសេសអ្នកគមត្រកំពុងតែមានការសង្ស័យពីទំនាក់ទំនងស្នេហារវាងលោកសេងមង្គលជាមួយនឹងអ្នកស្រីត្រីដាណាតែក្លងមកលោកសេងមង្គលក៏បានបកស្រាយហើយថាលោកគ្រាន់តែជា brand ambassador តែប៉ុណ្ណោះទោះជាបែបនេះក្តីការពិតមែន តែនៅក្នុងវីដេអូបញ្ហាបញ្ហានៃប្រសិទ្ធភាពរបស់ខ្លួនទៅទីញជឿនពេជ្រនេះលោកសេងមង្គលបានដាក់ចំណងជើងនៅលើ YouTube របស់ខ្លួនថាទីញជឿនຕົកខ្ជាប់ពេកឲ្យហើយផ្ទុយពី caption នេះនៅក្នុងវីដេអូនោះលោកគ្រាន់តែបញ្ជាក់ថាមកលើកទឹកចិត្តអ្នកលក់ឲ្យភ្លៀមៗឲ្យភ្លៀមៗនោះអ្នកស្រីត្រីដាណានិយាយថាប្រយ័ត្នគេយល់ច្រឡំតែយ៉ាងណាអ្នកស្រីមើលទៅហាក់រំភើបចិត្តមិនស្ទើរនោះទេ គណៈដែលលោកសេងមង្គលមើលទៅហាក់បីដូចជាភ័យៗទៅវិញ